ព្រះញាណឧត្តមបណ្ឌបុនលោកគ្រូបញ្ញត្តិថេរោនិងគណៈរតិតោជាឧបសម្បទាចារ្យព្រះឧបជាឲ្យនាមថាញាណកន្ធោបន្ទាប់ពីបានឧបសម្បទារួចមកភិក្ខុញាណកន្ធោផលសុភាពខិតខំជាយាមរៀនសូត្រយ៉ាងខ្ជាប់ខ្ជួនមិនថាពេលយប់ឬពេលថ្ងៃឡើយមិនយូរប៉ុន្មានធម៌អាននិងការបប្រតិបត្តិកិច្ចវត្តប្រចាំថ្ងៃចេះតែមានការរីកចម្រើនជាលំដាប់ទន្ទឹមនឹងនេះផងដែរសាមណអង្គនេះក៏បានសិក្សានៅសមថកម្មដ្ឋានពីសំណាក់លោកគ្រូធម្មរកេតោផោដៀបតេតបច្ចាតិកាវត្តព្រះមាសនិងលោកអាចារ្យកាន់ពេកផងដែរក្រោយមករហូតមកដល់ឆ្នាំ1997បាននិមន្តចេញទៅសិក្សារៀនសូត្រសាលាបាលីនៅវត្តភ្នំចម្ពុះនិងវត្តជ្រៃបាក់ភូមិជ្រៃបាក់ស្រុកររៀបអៀនខេត្តកំពង់ឆ្នាំងក្នុងសំណាក់លោកគ្រូទេសាចារ្យពនាមហឿងលោកគ្រូឆនលោកគ្រូឆិតលោកមកដល់ឆ្នាំ1999បាននិមន្តត្រឡប់មកគង់នៅវត្តព្រះមាសវិញក្រោមការគ្រប់គ្រងរបស់លោកគ្រូធម្មរកេតោផោដៀបអតីតចារិកាវត្តពេលនោះបច្ចាវិការភិក្ខុសាមណេរបាសកបាសិកាសុទ្ធតែស្រឡាញ់ពេញចិត្តរកអានភិក្ខុផលសុភាពយ៉ាងខ្លាំងលោកក្រោយមកទៀតលោកគ្រូធម្មរកេតោផោដៀបលោកអាចារ្យគណៈកម្មការព្រមទាំងពុទ្ធបរិស័ទបានស្នើទៅព្រះមន្ត្រីធម្មស្រុកបាធីសូមឲ្យភិក្ខុញាណកន្ធោផលសុភាពឡើងជាលោកគ្រូសូត្រស្ដាំនៅថ្ងៃ6កើតខែកដិកឆ្នាំខាលទោស័កពុទ្ធសករាជ2554ត្រូវនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2010លោកចំណេក្រោយមកលោកគ្រូធម្មរកេតោផោដៀបលោកបានអនុញ្ញាតធម្មទៅព្រះមន្ត្រីអង្គក៏បានតែងតាំងភិក្ខុផលភិក្ខុញាណកន្ធោផលសុភាពឲ្យឡើងជាបច្ចាតិកាស្ដីទីក្នុងឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ឆ្នាំ2011បន្តមកទៀតសម្ដេចព្រះមហាសមេធាធិបតីសម្ដេចព្រះសង្ឃនាយកគណៈមហានិកាយនៃព្រះជាម្ចាស់កម្ពុជាបានតែងតាំងភិក្ខុញាណកន្ធោផលសុភាពងារដើមជាភិក្ខុចារិកាស្ដីទីឲ្យឡើងជាបច្ចាតិកាពេញសិទ្ធិវត្តព្រះមាសតទៅនៅថ្ងៃច័ន្ទ600ខែមិញឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2012ក្នុងពេលនោះដែរទោះបីជាមានបន្ទុកដ៏ធ្ងន់យ៉ាងណាក៏ដោយក៏ព្រះអង្គមិនរុញរាឡើយជារឿយតែងតែអប់រំទូមានព្រានបដៅភិក្ខុសាមណេរពុទ្ធបរិស័ទឲ្យដើរតាមកន្លងមាគ៌ាពុទ្ធសាសនាជានិច្ចជានេះទៅទៀតព្រះអង្គបានប្រទានធម្មវិសេសទេសនាតាមតម្រូវការពុទ្ធបរិស័ទទាំងឡាយទោះបីជាវត្តមានការខ្វះខាតបន្តិចបន្តួចក៏ដោយចុះដោយក្តីស្រឡាញ់ពេញចិត្តនិងជ្រះថ្លាក្នុងបរិយត្តិធម៌ព្រះអង្គក៏បានឆ្លៀតបើកបង្រៀនធម្មវិន័យដល់សាមណសិស្សដែលនិមន្តមកពីគ្រប់ទីកន្លែងនិងប្រសង់ដែលគង់នៅក្នុងវត្តក្រោមការបង្ហាត់បង្រៀនពីសំណាក់ព្រះអង្គផ្ទាល់ក្នុងឆ្នាំ2009និងក្រោយមកបានបើកសាលាពុទ្ធិកបឋមសិក្សាមួយថ្នាក់ដែលបង្រៀនដោយគ្រូទេសាចារ្យហ៊ានពុទ្ធាតាំងពីឆ្នាំ2012រហូតមកដល់បច្ចុប្បន្នអំពីចំណេះដឹងនិងវិញ្ញាបនបត្រដែលព្រះអង្គទទួលបានវិញ្ញាបនបត្រធម្មវិន័យថ្នាក់ត្រីតួឯកវិញ្ញាបនបត្រវិជ្ជាការសិក្សាវគ្គបណ្ដុះបណ្ដាលគរុកុសលដើមឆ្នាំ2018វិញ្ញាបនបត្រវិជ្ជាការសិក្សាវគ្គបណ្ដុះបណ្ដាលស្ដីពីការគ្រប់គ្រងសាលាពុទ្ធិកសិក្សាចុងឆ្នាំ2018វិញ្ញាបនបត្របណ្ឌិតកិត្តិយសនៅប្រទេសថៃឆ្នាំ2022វិញ្ញាបនបត្រវិជ្ជាការសិក្សាពីអគ្គនាយកដ្ឋានពុទ្ធិកសិក្សាជាតិគ្រូពុទ្ធិកបឋមសិក្សាឆ្នាំ2023លិខិតបញ្ជាក់ការសិក្សាវគ្គបណ្ដុះបណ្ដាលគ្រូបង្រៀនពុទ្ធិកសិក្សាឆ្នាំ2023អំពីទូនាទីដែលព្រះអង្គទទួលបានជាគ្រូសូត្រស្ដាំវត្តព្រះមាសឆ្នាំ2010ជាបច្ចារិកាវត្តព្រះមាសឆ្នាំ2011ជានាយករងពុទ្ធិកបឋមសិក្សាកម្រងកនុកឆ្នាំ2013ជាសមាជិកក្រុមប្រឹក្សាវិន័យសាលាដគុណស្រុកប្រធានឆ្នាំ2019
ជាប្រធានមូលនិធិសាលានុគុណប្រពប្រទេសឆ្នាំ2019ជាប្រធានមូលនិធិសមត្ថគុំត្រប់ឆ្នាំ2020ជាប្រធមធនុគុណប្រពប្រទេសឆ្នាំ2020ជាសមាជិកក្រុមការងារផ្ទះមនុស្សធម៌ខេត្តកំពង់ចាមឆ្នាំ2021អំពីគោរពមងារនិងសមណស័ក្តិដែលព្រះអង្គទទួលបានជាព្រះទេពនបាលព្រះជាគណៈថ្នាក់កតញ្ញុនៅឆ្នាំ2020ជាទីប្រឹក្សាផ្ទាល់តំណាងអគ្គមហាសង្ឃរាជាធិបតីកតេទេសៈបណ្ឌិតសម្ដេចមហាសង្ឃរាជនៃរាជាណាចក្រកម្ពុជាឆ្នាំ2023អំពីគ្រឿងឥស្សរយុមនីសារភ័ណ្ឌថ្នាក់មហាសេនានៅឆ្នាំ2015គ្រឿងឥស្សរយុប្រជាជាតិកម្ពុជាថ្នាក់មហាសេនាឆ្នាំ2019គ្រឿងឥស្សរយុប្រជាជាតិកម្ពុជាថ្នាក់មហាសេរីវត្តឆ្នាំ2023ទូព្រះបង្គំខ្ញុំបកណាសូមបញ្ចប់ជីវប្រវត្តិរបស់ព្រះទេពនបាលតែប៉ុណ្ណេះសូមថ្វាយនគរនិងប្រគេនពរសម្ដេចព្រះជាគណៈប្រធេរានុធេរៈអង្គវិធីទាំងមូលសូមប្រកបជួបប្រទះនៅពុទ្ធមង្គលពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីភ្លេចប្រឡាយសូមអរគុណនិងអរគុណយ៉ាងខុសបាយជាកិច្ចបន្តទៀតខ្ញុំកណាសូមរដ្ឋនានិមន្តព្រះសិរីវិទីយីសិហៃព្រះសមុគុណខេត្តដើម្បីអាននៅព្រះរាជកិច្ចតែងតាំងព្រះរាជាគណៈសូមរដ្ឋនានិមន្តនៅព្រះសម្ដេចព្រះសង្ឃនាយករងទី1គណៈមាលិកានិងជាព្រះរាជបណ្ដាញដ៏គង់ពុះបំផុតសម្ដេចព្រះមហាសម្មេធាធិបតីកិត្តិយសទេសៈបណ្ឌិតអំណាងហេសម្ដេចព្រះសង្ឃនាយកគណៈនាយកនៃព្រះរាជាណាចក្រកម្ពុជាទេសហាបលគុណហេតុតំណាងដ៏គង់ពុះព្រះសីលសម្បូរបុត្រទាំងជ័យព្រះនិកមនីមេគុណហេតុកំពង់ចាមជាទីគោរពសក្ការៈដ៏គង់ពុះសូមក្រាបថ្វាយបង្គំព្រះមន្ត្រីសង្ឃហេតុព្រះគ្រូអនុគុណស្រុកបាធាយព្រះគ្រូអនុគុណស្រុកកំពង់សៀមព្រះមន្ត្រីសង្ឃស្រុកព្រះរាជាគណៈព្រះចៅអធិការព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមចម្រើនពរអាយដាមសានសម្ផស្សអនុរដ្ឋលេខាធិការតំណាងរដ្ឋពងពោះអាយដាមបណ្ឌិតចាយបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងលោកជំទាវជាទីរាប់អានយ៉ាងជ្រាលជ្រៅជាទីបំផុតសូមចម្រើនពរលោករេតសារៈប្រធានមន្ត្រីធម្មការនិងសាសនាខេត្តកំពង់ចាមនិងសហការីជាទីរាប់អានយ៉ាងជ្រាលជ្រៅសូមចម្រើនពរលោកក្រុមសំណាងអភិបាលរងតំណាងលោកអភិបាលនៃគណៈអភិបាលស្រុកប្រធានលោកមេឃុំអញ្ញាធិបតីគ្រប់លំដាប់ថ្នាក់លោកអាចារ្យគណៈកម្មការគ្រប់បរិស័ទទាំងអស់ជាទីរាប់អាននៅក្នុងពធទូលព្រះបង្គំសូមព្រះបរមរាជានុញ្ញាតពីសម្ដេចព្រះម្ចាស់ដើម្បីបានឱកាសអាននៅព្រះរាជក្រឹត្យនិងប្រកាសសញ្ញារាជក្រឹត្យនៅសរកត0520ស្លាក496យើងព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីសមានភូមិជាតិសាសនារកតខត្តយាខេមរារដ្ឋរាជពុទ្ធន្ទ្រានរាមហាក្សត្រខេមរាជនីសមូហភិកកម្ពុជាឯករាជ្យរដ្ឋបូរណសន្តិសុខមង្គលាសេរីវិបុលាខេមរាស្រីពីរៈព្រះក្រុងចាកម្ពុជាធិបតីបានទ្រង់យល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះរាជក្រឹត្យលេខនៅសរកតស្លាក0918ស្លាក7925ចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2018ស្ដីពីការតែងតាំងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះរាជក្រឹត្យលេខនៅសរកតស្លាក0320ស្លាក421ចុះថ្ងៃទី30ខែមិថុនាឆ្នាំ2020
ស្ដីពីការតែងតាំងនិងកែសម្រួលសមាជិកភាពរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះរាជក្រមលេខនៅសរោកូម៉ូស្លាស់0618ស្លាស់012ចុះថ្ងៃទី28ខែមិថុនាឆ្នាំ2018ដែលប្រកាសឲ្យប្រើច្បាប់ស្តីអំពីការរៀបចំនិងការប្រព្រឹត្តទៅនៃទីស្តីការគណៈរដ្ឋមន្ត្រីបានទ្រង់យល់ព្រះរាជក្រមលេខនៅសរោកូម៉ូស្លាស់0196ស្លាស់19ចុះថ្ងៃទី24ខែមករាឆ្នាំ1999ស្តីអំពីការប្រើប្រាស់ប្រកាសឲ្យប្រើប្រាស់ច្បាប់ស្តីអំពីការបង្កើតក្រសួងធម្មការនិងសាសនាបានទ្រង់យល់ព្រះរាជក្រមលេខនៅសរោកូតូស្លាស់0506ស្លាស់207ចុះថ្ងៃទី4ខែឧសភាឆ្នាំ2006ស្តីពីការបង្កើតគណៈសង្ឃយុនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់សេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់មាត្រា1តែងតាំងគោរមងារព្រះភិក្ខុញាតិគុណធម៌ផលសុភាពឲ្យឡើងទីជាព្រះទេពានុបាលព្រះរាជាគណៈថ្នាក់កិត្តិយសត្រាស់បង្គាប់តែងតាំងគោរមងារព្រះគ្រូញាតិពិសុទ្ធវង្សកិត្តិសុផលឲ្យឡើងទីជាព្រះខោសនៈរង្សីព្រះរាជាគណៈថ្នាក់កិត្តិយសត្រាស់បង្គាប់តែងតាំងគោរមងារព្រះគ្រូវិមលៈចក្រណាចារ្យអូវិបុលឲ្យឡើងជាព្រះមង្គលពុទ្ធាចារ្យព្រះរាជាគណៈថ្នាក់កិត្តិយសមាត្រា2សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវទទួលបន្ទុកអនុវត្តព្រះរាជក្រឹត្យនេះចាប់ពីថ្ងៃឡាយប្រហោះលេខាតទៅបរោឡូ2307ស្លាស់1665ធ្វើនៅព្រះបរមរាជវាំងថ្ងៃទី28ខែកក្កដាឆ្នាំ2023ព្រះហស្ថលេខានិងព្រះរាជលញ្ញកនរោត្តមសីហមុនីប្រកាសនីយបត្រលេខ118ស្លាស់20នៅសកោកោចបក្រគណៈសង្ឃពុទ្ធសាសនាកម្ពុជាសុភមសតុពុទ្ធសករាជ2563មហាសករាជ1941ចុលសករាជ1381ថ្ងៃពហុ8កើតខែបុស្សឆ្នាំកុលឯកស័កត្រូវនៅថ្ងៃទី2ខែមករាឆ្នាំ2020សម្ដេចព្រះមហាសមេធាធិបតីសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាស្តីពីពុទ្ធសាសនាជាសាសនារបស់រដ្ឋបានឃើញព្រះរាជក្រឹត្យលេខនៅសរោកូតូស្លាស់0506ស្លាស់207ចុះថ្ងៃទី4ខែឧសភាឆ្នាំ2006ស្តីពីការបង្កើតគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់សង្ឃប្រកាសលេខ001ស្លាស់09មកសរោកូតូចុះថ្ងៃទី24ខែសីហាឆ្នាំ2006ស្តីអំពីការកំណត់បែងចែកភារកិច្ចសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះមហាសង្ឃរាជនិងសម្ដេចព្រះមហាសមេធាធិបតីសម្ដេចព្រះសង្ឃនាយកយោងតាមសំណើលេខ015ស្លាស់19សពធចុះថ្ងៃទី23ខែធ្នូឆ្នាំ2019របស់សាលាអនុគុណស្រុកបាធាយសម្រាប់ដូចខាងក្រោមត្រូវបានតែងតាំងភិក្ខុផលសុភាពនាមឆៃយាញាតិអ្នកកងធោកើតឆ្នាំ1977អាយុ43ឆ្នាំបួសបាន24ភាសានៅវត្តព្រះមេឃឃុំត្រប់ស្រុកបាធាយខេត្តកំពង់ចាមមានដើមជាបច្ចេកអធិការ
ឲ្យឡើងទីជាព្រះធម្មធម៌អនុគុណស្របធាតទៅសម្រាប់ដោយខាងក្រោមត្រូវបានតែងតាំងវិខុកិច្ចសុផលនាមឆៃយាពលៈតារោកាលឆ្នាំ1983អាយុ40ឆ្នាំបូបាន18វស្សានៅវត្តទំនប់ព្រះអង្គមានជ័យឃុំទំនប់ស្រុកបាធាខេត្តកំពង់ចាមងារដើមជាព្រះសមុខអនុគុណស្រីទីឲ្យឡើងជាព្រះសមុខអនុគុណស្រុកបាធាតទៅសម្រាប់ដោយខាងក្រោមត្រូវបានតែងតាំងវិខុអូវិបុលនាមឆៃយាអគ្គសេរីកាលឆ្នាំ1995អាយុ28ឆ្នាំពុះបាន14ព្រះវស្សានៅវត្តព្រះធម្មលង្កាទុសមារាមឃុំជើងព្រៃស្រុកបាធាខេត្តកំពង់ចាមងារដើមព្រះលេខាធិការអនុគុណស្រីទីឲ្យឡើងជាព្រះលេខាធិការអនុគុណស្រុកបាធាតទៅជាអ្នករំងាប់អធិការនិងសហការគ្រប់គ្រងគោរពខនសង្ឃមានដីធ្លីវត្តអារាមនិងអប់រំពុទ្ធសាសនិកជនឲ្យរៀនសូត្របដិបត្តិធម៌វិន័យមាន310ជាកូនថ្ងៃច័ន្ទ1រោចខែបកមាសាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2568រាជធានីភ្នំពេញថ្ងៃទី3ខែកក្កដាឆ្នាំ2023ជួបសម្ដេចព្រះសន្និយុព្រះវរលេខានិន្ទ្រាសម្ដេចព្រះពោធិវាំងអំណាចហេងបានឃើញនៅឯកភាពថ្ងៃសុក្រ5រោចខែបកមាសាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី7ខែកក្កដាឆ្នាំ2023រដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាខិតសុខុនសូមព្រះរាជអរគុណនិងសូមអរគុណសូមអរគុណនឹងគឺស្រ័យយុគតាំងមានអង្គពិធីទាំងមូលទូប្រកំពុងសូមព្រះបរមរាជាសញ្ញាយាងសម្ដេចជាអម្ចាស់ដើម្បីប្រទាននៅបរមងារប្រកាសនីយបត្រនិងការបំពាក់នៅគ្រឿងអ៊ីស្រ័យយុគជូនដល់ព្រះហង្សនរាមសីកិត្តសុផលរាជាគណៈថ្នាក់កិត្តិយសទី3ព្រះមង្គលវុទ្ធាចារ្យអុកវិបុលព្រះរាជាគណៈថ្នាក់កិត្តិយសដោយប្រជាកិត្តិយសជាមួយនឹងឯកឧត្តមសានសម្ពោធលោករាជសរដ្ឋប្រធានបាត់ធាយហើយជាមួយនឹងព្រះចក្រយាតាមសៀងលៀងព្រះមុនីវិសុទ្ធដែលការប្រគិនជាកិត្តិយសថ្វាយនៅក្នុងថ្ងៃនេះហើយប្រកាសនីយបត្រមានព្រះទេពានុបាលផលសទ្ធាសម្រាប់ប្រមហាសត្យានីកុសលៈនារីរតនមហាស្រីវត្តគឺប្រគិនចំពោះព្រះបំពាក់ជូនបំពាក់ប្រគិនដល់ព្រះទេពានុបាលផលសទ្ធាសូមក្រុមការងារព្រាមហើយមេដៃព្រះរាជាណាចក្រកម្ពុជាអ្នកសូមព្រាមបាទឈ្មោះដែលខ្ញុំបានប្រកាសគឺសូមព្រាមមានលោកជំទាវនឹងឆេឌីដែលត្រូវបំពាក់មេដៃវិជាណាចក្រកម្ពុជាថ្នាក់ទៅដល់មហាពុទ្ធសាសនុបឋមមានឧបាសកយមយាឧបាសកកែនយាឧបាសកផ្នែកផ្នែកគឺតង់បាទខ្ញុំសាក់ត្រូវបាទពលាមហើយនៅលៀមទាំងអស់ដែលទទួលមេដៃវិជាណាចក្រកម្ពុជាថ្នាក់ទឹកប្រតិនបាទសូមជួយមកខាងឆ្វេងពហុសម្ដេចព្រះអង្គម្ចាស់សក់កែនថាសូមជួយឡើងទៅខាងលើនោះឲ្យដើម្បីត្រៀមនិគុណសូមជួយរៀបចំណាតែមានឈ្មោះនោះសូមជួយឡើងតាមនេះចរាខាងមុខនេះបាទក៏សូមជួយឡើងបន្តនេះគឺសពតែជាលោកអាចារ្យគណៈកម្មការដែលបានលះបង់កម្លាំងកាយប្រឹកនេះដែលមានការរីកចម្រើនការចេញពីកម្លាំងរបស់លោកតាទាំងអស់ដែលមានឈ្មោះហើយព្រះអង្គគ្រូនឹងបន្តសម្រាប់ទៅនិយាយលោកតាបន្តទៀតដើម្បីស្នើសុំឲ្យខ្លាយទៅជាមហាបាសកបន្តទៀតព្រះអង្គគ្រូគង់ត្រៀមសូមជំរាបជូនចឹងហើយនេះជាកិត្តិយសដែលសម្ដេចជាអង្គម្ចាស់បានចំណាយ
ពេលក៏មានតម្លៃដើម្បីជាជាតម្លៃភាពនៅក្នុងពិធីនេះនេះគឺជាមហាកតញ្ញូធំណាស់សម្រាប់ឧបាសកឧបាសិកាទីយកអរមនីដែលសំនៅក្នុងការទទួលបានបាទហើយសូមអរគុណច្រើនហើយថ្ងៃនេះយើងក៏ស្គាល់ពីវប្បធម៌ច្បាស់ដែលមានការគោរពជាគោលបាទសូមអរគុណសម្រាប់ការស្គាល់ដែលនេះជាសប្បុរសជនដែលលោកមានវិធីជ្រះថ្លាក្នុងការជួយដល់វត្តផងហើយណាមួយសម្រាប់ការលះបង់ពីក្រោយធ្វើការស្នើសុំបន្ថែមទៀតពីព្រោះស្នើសូមចូលក្រាបបង្គំក្រាបចាក់យ៉ារំជឿនលៀងហើយនេះកថាប្រឡាក់តែគុំយ៉ាងទីសារៈសូមថ្វាយបង្គំព្រះមនីសុទ្ធកោឡានព្រះមនីក៏តបនៅអនុគុណព្រះប្រទានទីគ្រប់សារៈនឹងព្រះមន្ត្រីអង្គគ្រប់ស្នាមក្រមទីគ្រប់សារៈសូមគ្រប់លោកការប្រកបលោករយការការជួនផងតាមសាសនានាមគុណពោះដែលបានបុកចាក់ទៅក្នុងជួនផងតាមនឹងសាសនាទីគ្រប់សូមគ្រប់លោករាជការប្រពន្ធទីផងតាមសាសនាដែលគុណតាមទីគ្រប់សូមគ្រប់លោកតាយើងបងប្អូនជារដ្ឋយកឯមួយទៅទីស្រឡាញ់មកជាបឋមជំនួសមកឲ្យក្រុមការស្រុកគណៈអភិបាលស្រុកក្នុងយើងគឺបង្គំគឺបាត់ពណ៌សូមថ្លែងនៅទេសនាយ៉ាងជ្រាលជ្រៅឡើងបានចូលរួមជាអបិយនៅទីបនគោមហាពុទ្ធនិងសមត្ថភាពនានាព្រមទាំងស្របប្រពៃណីសម្រាប់ប្រជុំសម្រាប់អាយុវឌ្ឍនៈមនុស្សប្រទេសបានផលប្រតិធម្មធម៌គុណប្រកនិងជាប្រចាំអត្តការវត្តប្រមាហើយវត្តគម្រោងសម្រាប់គូទីឡានជាប្រជុំមណ្ឌលទីគោរពការប្រគំគួរប្រជាជាគណៈមន្ត្រីអង្គគ្រប់គណៈក្រមប្រធានទេរៈគ្រប់អង្គទីការយើងលោកតាបងប្អូនជារដ្ឋទាំងអស់ទីស្នេហាក្នុងឱកាសលោកប្រសើរតែបាននេះតាមរបាយការណ៍អង្គភាពរបស់ប្រមនីវិទ្យាសាស្ត្រឡានប្រមនីប្រកបមុខគុណប្រពន្ធយើងប្រកាសឃើញថាវត្តនេះបានកើតឡើងតាំងពីសតវត្សទី15ពុទ្ធសករាជ2546ឬសករាជ1402រហូតដល់បច្ចុប្បន្នមានអាយុកាល63ឆ្នាំហើយចាប់តាំងពីការប្រកាសវត្តនេះរហូតដល់ពេលបច្ចុប្បន្នគឺមានប្រតិបត្តិអត្តការរហូតដល់18អង្គជាមួយគ្នានេះកំពុងសមិទ្ធផលដែលសម្រាប់បានហើយកំពុងតែរៀបចំបន្ថយលើពីនេះគឺមានមហាកតសម្បូរប្រាវិហានិងសមិទ្ធផលនានាហើយសរុបជាអត្តការស្មើនឹង290,700ដុល្លារនេះគឺជាដំណាក់កាលដែលកំពុងកសាងឲ្យបច្ច័យអត្តការនិងការចូលរួមពីប្រសងលោកតាយើងបងប្អូនជារដ្ឋយើងគ្រប់គ្នាស្ថិតនៅក្រោមលោកសន្តិភាពទើបយើងទាំងអស់គ្នាមានពេលវេលាគ្រប់គ្រាន់ក្នុងការរួមគ្នាកសាងធ្វើបុណ្យទានជួបសប្បាយរីករាយគ្រប់គ្នាក្នុងយើងជួនគឺប្រគំគឺកណាលស្គាល់ដូចជាក្រុមសាស្ត្រនិងមន្ត្រីរាជការចូលចូលមកអបសាទរនៅសមុទ្រផលហើយបានសម្រាប់ខាងលើនិងសូមគាំទ្រប្រចាំនេះជារៀងរហូតអនុវត្តតាមគោលនយោបាយយុទ្ធសាស្ត្របញ្ចកម្មរបស់រាជរដ្ឋាភិបាលក៏ដូចជាបានទទួលការណែនាំរបស់មហាវិទ្យាល័យក្នុងខេត្តរដ្ឋបាលស្រុកនិងកម្លាំងសមត្ថកិច្ចបានប្រើប្រាស់គ្រប់វិធីបាយនិងគ្រប់រូបភាពจากរដ្ឋបាលចំពោះវិទ្យាល័យតែទៀតការចូលរួមយ៉ាងសកម្មក្នុងការអនុវត្តគោលនយោបាយគុំគុំមានជាមួយអាជ្ញាធរឬសមត្ថកិច្ចក្នុងការបង្ក្រាបការលេងល្បែងទីតងគ្រប់ប្រភេទថ្មីទំនើបនិងគ្រឿងញៀនជាដើម
บรรทุกไปเลยนี่บรรทัยไปเลยนี่ลงตู้เตียงตรกบัดดินปัจจุบันเมียนสลาพุทธกะทัศน์เมียนปีกมรัฐคืออนุเจริญหนึ่งประกอบทัศน์ นำลงชอสักพุทธราตีก้อนปราโมทรับสักเป็นไว้เราในชายตีมาเทผมไว้ชายผมพระนำตีก้อนมาเทครั้งเนื้อวัดประมิตรคุณตรอกพระประเทศแทนองค์จารย์ตูพระของผมทรงกราบของผมตูควายสมนัยพระโพธิวังกระเต็มดักน้อยชัดสมนัยประสังกันยุเราที่มวยในคณะทานกายในประเทศจีนจักรกัมพูชีตอนนั้นเราปลุกพวกสมนัยเริ่มหาสมัยเทียนกับอะไรกระเต็มบันทึกห้องลำเพลงสมนัยประสังกันยุในประเทศคณะทานกายในประเทศจีนจักรกัมพูชีอิติสการะรอปุ่มโป่งครับทรงการไฟของกรมพระจักรยาดำเสียงเลียนพระพระคนแค่กับคงจามกำลังบอกปุ่มคุ้มพระไฟละทังวอบอตังเช่พระมีคนแค่กับคงจามจิตติสการะทรงการไฟของกรมพระสไรวิตียีสิงไห้พระสมุทรคนแค่กับจามนันเทียนุคนต้องทำการเลยจิตติสการะทรงการไฟของกรมพระทองเมียหนุละเซนไม่ละพระเลขาธิการคนแค่กับจามจิตติสการะทรงการไฟของกรมพระบุรีวิสุทธิ์สอนันพระนุคนสัพพเทจิตติสการะทรงการไฟของกรมพระเงียนเจนทองทองไทยพระวินัยทออนุคนสัพพเทจิตติสการะทรงการไฟของกรมพระเตเปียนวาทองประเทศประชาธิการวัดพระมิตรประทอมทออนุคนสัพพเทจิตติสการะทรงการไฟของกรมพระโพธิ์ดังไซเจ้าสุภาพประชาธิการวัดสมนกพระเมียใจพระสมุทรอนุคนสัพพเทจิตติสการะทรงการไฟของกรมพระบุคคลที่จ้าบุคคล ngồi tại bóng muối hết to trên mốt hả to trên mốt ประชาธิการอนุคนสัพพเทจิตติสการะพระนิยมนะพระเทรานุเทระทุกองจิตติสการะทรงกรบโลกเรศราเทียนติงทองการศาสนาจิตติกรบรอบอ่านทรงกรบโลกพร่มควันหน้าบำนาญกับปุกปุกโลกโอเชียงลีอภิบาลในคณะบาสรพเทจิตติกรบรอบอ่านไอ้บำโลกเตียวโลกชาคณะกรรมการวัดพุทธบริษัทเอาโลกโลกไรแต่น้องจิตติกรบรอบอ่านนำไปพอตูพระของผมช่องการนับช่องก็เจียมีไปเตะซ้อมเนาะรีอย่างไรเลยแต่บ้านงอตัวรุ่มน้องจิตติคนสมบูรณ์ร้องสมมติข้อนี้นี่นั้นพระจำราพระจุนกันนัดพระข้อสุเพียรเจ้าอิกาวัดประมิตรประทอมทอนุคนสัพพเทที่ทำงานแบบปุ๊บแล้วก็ไอ้ทำนัดใจเดินทำใจสู่ทำการศาสนายกน้องหัวโลกงานก็โดยทอมสบายเมียเป็นนี่ตุ้งพระบุกงยมกันนาชมประวานกองนอกประสักรำจาระสักดูต้นปีไอ้ทำนัดรำใจสู่ทำการศาสนาควายเกณฑ์จูนหรือผู้สมบัติจะเอาจ้าบริเทียกันนะสังคมองไอ้บ้องเลือกเป็นเตียวพวกบริษัทจ้าคณะกรรมการเอาเลือกลงใส่นักวิธีเอาวิธีตะมูแต่บ้านมันจะบอกนี่เป็นนี่ทางงานเราตัวกระผมtrongการtrong bàn được làm khác
អំពីព្រះកម្មភាពរបស់ព្រះទីពីនុបាលរបស់ព្រះទីពីនុបាលបណ្ឌិតផលភាពអាចារ្យការវត្តប្រញាប់ព្រះធម្មកោនុគុណសុខធាដោយទូលគុំខ្ញុំកាលណាខ្ញុំឃើញថាបានពិនិត្យចៃលើព្រះសកម្មភាពរបស់ព្រះបណ្ឌិតផលភាពនេះឃើញទូលគុំមើលឃើញទូលគុំខ្ញុំកាលណាខ្ញុំបានមើលឃើញ3ចំណុច4ចំណុចធំនេះនិងចំណុចផ្សេងទៀតដែលពុំបានលើកឡើងនៅក្នុងឱកាសពេលនេះដោយសារតែពេលវេលាកិច្ចការកសាងដូចជាសម្ដេចអង្គម្ចាស់ព្រះមន្ត្រីសង្ឃខេត្តមន្ត្រីសង្ឃស្រុកព្រមទាំងប្រធានាធិបតីគ្រប់ព្រះអង្គហើយនឹងខាងអាជ្ញាធរយើងតាំងពីប្រធានមន្ត្រីតាំងពីស្រុកហើយមានញោមពុទ្ធបរិស័ទទាំងអស់បានឃើញហើយថាខាងបរិយាវត្ថុដែលកើតឡើងនៅក្នុងវត្តព្រះមាននេះឃើញថារីកស្ទុះស្គាយដែលតាមប្រវត្តិបានលើកឡើងពីខាងដើមមិញនេះគឺព្រះចារិកាបានលើកឡើងបង្ហាញជីវប្រវត្តិមិញនេះឃើញថាពីដើមឡើយអត់មានអីទាំងអស់គឺមានតែគាត់ប៉ុណ្ណេះគាត់តូចហើយចាប់តាំងពីព្រះសពរហូតដល់ព្រះអង្គដែលកាន់ការកសាងនេះយើងឃើញថាព្រះអង្គចាប់ផ្ដើមពីឆ្នាំ2011ដែលខ្ញុំបានចាត់ចែង2011មកដល់2025ឃើញថាប្រមាណជា14-15ឆ្នាំញាតិញោមពុទ្ធបរិស័ទបានយកទៀនមកញ៉ាំព្រះអង្គនេះមិនខុសទេឃើញព្រះវិហារកុដិសាលាចាក់សាមហើយពុទ្ធបរិយាទាំងអស់ខ្ញុំមិនបានលើកអស់ទេប៉ុន្តែเรายังประกอบกับความเป็นเรื่องสังสารและประกอบเราเป็นคนโกรธเป็นคนขวางตูเปรียบกุมทรงกราบไหว้กุมเป็นผู้เปรียบจักรยานนำสิ่งเรียกเปรียบมีประสาทาเปรียบพลังคนไทยประกงจามตำนานกับปงโคเปรียบไซและสังวรปอบตังเชงเปรียบเงียบแบบนี้มีคนไทยเป็นจามตุสกาและกับปงโคนะครับทรงกราบไหว้กุมเป็นผู้เปรียบเสรีเวทียีเสียงไทยเปรียบสมุทรกุมไทยประกงจามยินดีสกาและทรงกราบไหว้กุมเปรียบความเมียนเรียเชงไม่เรียเปรียบเลขาธิการกุมไทยประกงจามยินดีเปรียบในข้อพระมาข้อเปรียบสมุทรกุมสัพพะเปรามจังเปรียบลิขิตนะเปรียบเทรานุเทระครูพระអង្គจุติสกาและทรงจำรันต่อไอ้ตัวดำสารสัมพอดอนุรักษ์เลขาธิการตำนานกับพงพวกไอ้ตัวดำมันเป็นใจโบราณรับในกระทรวงข้าราชการและศาสนาในลูกเป็นเตี้ยเกียรติวัฒน์อ่านลงประกอบแบบที่เจ้าสองจำรันต่อโลกเรศสาระประเทศมันตีกระทรวงข้าราชการศาสนาแทนกระพงจามเกียรติสลายนมประกอบแบบที่เจ้าผมพอดแล้วก็นมกระนามาเมืองโซนจำรันต่อหลวงพรหมวรรณะอภิบาลรองดำน้ำต่อพงพูดบอกโลกพูดชื่อนี้อภิบาลในคณะอภิบาลสัพพะเทศเกียรติวัฒน์อ่านนมประกอบนั่งทรงจำรันก็จะพูดไอ้จะซ้ำเรื่องถึงเกี่ยวซาบุษบประทั้งออกแต่บ้านแห่งเชียงนอกขนมกุฏิบนสัมโพธสมรพอลเนียนเนียขนมตีปอดสิมาบอดประมีเรื่องนี้ดาวจะปฏิดาวอบรมดำทลาไฟดาวเจียเจ้าผมพอดขนมปกพุทธศาสนาดาวเมียนประวัติเมียนระบอบไอ้ประตำสาย
สร้างสมพรรับเลขาธิการดำนานกับพงศ์ผู้ไทยกระทำมันจัดใจตัวเดินรัฐมนตรีกระทรวงธรรมการศาสนาไทยศาสนาในประเทศนาจักรทำประเทศหนึ่งโลกประเทศสาระประเทศหนึ่งที่กระทรวงธรรมการศาสนาไทยกระพงจานก็ประวัติเรียนกับพงศ์ผู้เปรียบนำจักรยาเสียงเรียงเปลี่ยนมีกษัตริย์ข้าเปรียบประหลัดคุณไทยตำนานกับพงศ์ผู้เปรียบใส่และสร้างวรรคก็ตั้งใจเปรียบนิจมณีในคุณไทยกระพงจานกับที่สการะแล้วก็เดินน้องออกจากเป็นในตัวเปรียบของพงศ์เมียนใส่ใจเจียกลาดิเรียของเขาโดยจะสนใจระบบเพื่อเสรีเวียตียีเสียงไทยเปรียสมุกอนุกรมไทยกับพงจามเริ่มแจ้งเปรียจากอธิการบทยืนแต่ประคังกรุงปนียนเอาสุเทียบจิจาริกาบทประเมียนอย่างนี้บางจังบนคลองสมบัติภาลเนียนนี้น้องบทประเมียนแต่บทอย่างนี้หนึ่งป้องจำรานกระชุ่นกระเกณฑ์และเจ้าอธิการบทยืนโดยจัดดอกตรงตามสลากไกลระบบโลจาคณะกรรมการพุทธบริษัทจำนวนจึงวัดประตูที่ไอ้กระทำลูกเป็นเกี่ยวแต่ลูกเลี้ยงปัจจัยจัดสลาบานเวิร์บงปกเทียนอิสัยเปรียบปกปฏิมาเกี่ยวเตสกัดเด็กได้คลองสลามหาพดเปรียบอีเทียเคยไปต้องใบทรายกับผู้เครื่องโซลาในไงสอบปีการไข่กับคุณนำโรงชอสักพุทธศักราชที่ก่อนปรามโดนหกสัปดาห์ใบได้หนึ่งไข่ที่มาไข่ผมใบไข่ผมแค่นำปีก่อนมาไข่ปรามวิเดียมองปีรัสเซียทัดในวัดประเมียคงพุ่มตุ่มกรองคมตราบสัพประเทศไทยกับกงจามโดยจะปัจจัยต่ออบรมธรรมคลาดคลายและปรับเปลี่ยนในสังไทยก็โดยเกี่ยวกับรีเทียกันนะให้กับบ้านโลกถึงเกี่ยวของโลกในบ้านในเชื่อมาเกี่ยวกับเซตพุทธบริษัทได้เมียนตัวของน้องปองกับนาดังไปหนึ่งลึกตัวแบบพุทธศาสนาเกี่ยวกับเซตแบบเตเปียนหรือบาลข้าสุเทียแบบความละครของคุณสัพพะแก่จาริกาบทประเมียพร้อมจังอ่อนโลกจังอ้อแต่บนคลองบนนี้ก็มันตอนจับเกี่ยวสั่งสักระสดหรือปลายสดคลองก็มันตอนเกี่ยวหมายสดหรือปลายเนียนั้นคือแปลกับเส้นจังคลองออกจากเป็นเล็กโดยจะปัจจัยจะบริสุทธิ์นอกองค์ตรงต้องมาต่อให้จะทำเป็นเลี้ยงสร้างสมพ่อแต่ลูกบ้านเลี้ยงประสานไม่นิดเดิมเท่านั้นคือยกจะตกนักดับไปหนึ่งยกมังซักจะครบแวะเป็นนักเรียนเนี่ยดับไปเลือกยกมาต่ำต้นต่ำทางใจจูต่อลูกเป็นที่สันทับดับไปอ่อนเมียนสิกได้แก่คลาน้องกับพุทธศาสนาโดยยกจะตกนักเมืองมัดจับแต่การโกกับน้องกองบัตนาได้อ่อนลูกบ้านเพื่อน้องออกจากเป็นนี้คือจำเจ้าละอกับไปประสาของพ่อเปิดจังตูแปลของกรมน้องจ้าต่อส่งเลือดเปียกแต่ประสองตามเปิดวัดปฏิบัติไม่เล็กมันเปิดวัดนั้นแต่ไปสมบูรณ์ตูแปลของกรมได้คือสมบูรณ์ดาวแปลอะไรจะสร้างสาบยะหรือแปลใจสักใจอธิการกรุบจำนอนแต่บ้านนิมนต์นั่นนี่จะท้องจากโลกนี่จะการโลกกับโลกโดยบรรลัยทาคาสักแวงเตียมิทันเตสักแวงอัปปะราแทงขับแมขับเมทันเตเนเยตตังปัญญาสามิเนียอนุโมติตับแปงสามิเนียตตังปัญญาใหม่หังเตียตับแปงสาธุอนุโมเตียมิ
miền này tổ lông để liên na bò ra là các vấn đề chẳng lại miền lúc là phải để hai thằng bò ra bò ra na phải tham lúc ở cha chuẩn chắc để miền du còn lo một thời để lúc ban đặt non phương kia được việc không mang kia được vô kia được việc phải thằng tổ lông bởi chẳng phải lúc tự vô mốc ban sẽ đây là tông mà hê đi lúc nhẹ đồng miền côn lúc nhẹ đồng miền cônนั้นคือรวมตั้งเป็นเมียตาไปตาครูองค์เชียเยจาเมียติกาแต้มสมพิสดารเปิดไทยจะต้องสร้างสมพรโลกบาลเลยให้แต่ว่าเป็นก่อสร้างนอกกระตือใบเลยมูลเลยต่อมือเลยนำเชียร์ให้bởi chân lúc nhẹ đồng miền cônนั้นคือออกโลกเลือกล้างในกัตยูนั้นมาอัมพีกัตตะสัตุปปัตเยียเทียบรูปปัจจัยจองจะบักเป็นหักหมอปกแปลงการต้องใช้ละมัสซาเตปลายโลกโยบานสิได้ถับปกการต้องริจริยาเพื่อปกแปลงมดบังคับอาซาจะเนสะในจุนโนใส่ล้างจะประกาศติดได้โปรให้เป็นนอกซาวจะโนริจุนโนปกปากกาไรสโมปกปากกาไรจะโนริจุนปกปากกาไรคือเน็ตเวิร์กไกการมนบังคับตั้งติดว่าพวกเรียงมากุมก่อสร้างที่จะในวัดยืนนั่นแหละโอ้คือเมียตาใบตาครูอุปชีเยจาจะต้องเดตาบ่าวจะให้ปานเกี่ยวกับชาเมียตาใบตานิเชียอันนั้นแต่คนรอดประมาณมันอ้อจะให้เป็นไม่ปานแต่ไม่นั่นนั่นก็เรียนคนในโลกคลั่งมาแล้วใจไอ้คลั่งไอ้โตคนนั้นคือไม่นั่นลูกใจไอ้ใจเนื้อเทียดใดใจสาซอโรมเบียโรมราคาแต่เจาะตอนกลางไม่กระเจ้าสบายหลักเมียตานั้นใบตาลูกใจจังเทียบจักปัดตังสายมหาปกโปโลตังสายโตเมโตบ้านที่ยืนโจเติบบัวลวกขนมปกปศาสนาอิมังกาซาบังทรงปกปเชียทรงยมในสมพุทธาซาเวียพอนั้นน่ะปออมหลบเอาตะจักปัญญกะกรรมฐานกรรมเมียอมปื้อแต่ยืนแต่เปิดทางเนี้ยมันติดตั้งเอาสกอตาเรียกโยมสมัยตำนานเทียดไอ้ตำนานเทียดได้เรียกโยมแต่ตาตำนานเทียดไอ้เทียดเพลิงเรียกโยมแต่ช่อตำนานเทียดไอ้เทียดใจซอกจักสมัครเรียนผมไปเมื่อวงวันโยนยอมาเธอจะจักมันโยนวงวันโยนยอมาเธอจะสลาปตาโยอากาศแต่มุ่งยกมาเธอแก่เธอจะกระด้างยกมาเธอเซ่ยกไปนั่นเป็นความหมายของแบบอ้อเนี่ยอันนั้นแต่คนนั้นคนคลั่งนะบางจะอ่อนโลกเธอไปที่ป้องกันอ่อนสัญญาจะต้องจะตานักตาลอดทำนายตั้งไปประเทียนกล้องประเทียนฟุ้งโลกใจสันทัดโลกเบ็ดคมโลกอัปเปปาในคณะอัปเปปาสลับโลกอัปเปปาในคณะอัปเปปาแค่ตัวนั่นเรียกรับข้าวเปปาแต่เรียนตู้แปลบังกลมขนมไปจ้าควายบังกลมแปลได้โซ่เหมือนเจ้านึกนะฮะสร้างสกัดหากับบอลไม้กับสะอาดบอกอัมพีไอ้บอกอัมพีเงียบโยมเมียนใส่หลังเวียคอมโมใส่ละคอมโมเงียบโยมเมียนกาปะปรึกดาวกายละอ้อดาววิจารละอ้อคือยืนโซเนโมตัสสะด้วยนะเนโมบอกอัมพีเนี่ยเมียเทียบอักปัจจัยหรือนักปัจจัยจองจิตบอกด้วยกะหักบออาแต่เรนเนี่ยสักกะจังเนี่ยแม่ไตเตะเดโมปลายโลกประโยคมาปานสิได้ค่ะที่แยกมนุษย์สาวที่ที่ปราณมนุษย์เนี่ยแม่เตะใจบางต้นเดกายวิจารจัดตะกอนเย็ดโยมฮะ
เปลี่ยนเนียกับมานั่งจำแต่ละอ้อเวลาจาจองขบันเรียกซากับเนียมกับรอดกับใบนี้เมียดาไปดาเอาชโมท้ากัดแต่นิ้วให้ดังก้นให้บานเนื้อไปยาวบานเนื้อใส่กระไดจำรานบานเนื้อใส่กระไดสับให้นี่ยังเต้าปฏิเก้าปฏิกะนั่งปลายดัตระนั่งปลายดัจำได้นั่งปลายดักาแจกดังในพุทธวจนะคือเปรียบประทานและความพระสัมมาสัมพุทธปรมครูเจียประจานในเยินได้เรียนไปตามม็อกคือใบดอกจากใบนี้แต่มาเรียนไปถูกมาม็อกไปแต่การไปยาสักไปจุกไปในใบดอกสร้างไปเทียบปกะยะปะอาปาติกาตีมาสร้างอังคอปกเปียจักสักลัตปาสการนี้ปลายโลกประโยคมอจักกอรีไออักระสมุหารีตรงแนวซอนดังลายสร้างไปเทียบปกะยะปะแต่เรียนสร้างไปเทียบปกะยะปะเจียซอข้างตามอัปปิทอมมาไปดักกลางปานตอนถึงปีเปรียอัปปิทอมมาไปดักสักกับวิชังผมเปิดกับปีเตโดชเนสสร้างคือกับปีสร้างกันได้ให้แต่ทอมมาสร้างกันได้วิคือกับปีวิแพงเทียคือกับเทียตะกะชาปอกคือกับปีปอกกะลาปัญญากะคือกับปีกะชาวัดโชยะคือกับปียะมะกะปะคือกับปีมหาคือกับปีปักทานหาท่ามหาปักทานดอลปามเนี่ยจุปะปามและจุปะอาติกาแต่เมียนปามมาจุปะเชียซอคางตามวินิยะไปตะกางปานตอวินัยไปดอกปันวินัยไปดอกปันจะวิเทียงเตียงปรางกับปีเตโปรไฮโดชนอกอาคือกับปีอาติกาปานตอปราจักมวยปาคือปาจัตยะมวยเนี่ยคือมหาเวะมวยจบคือจอลเวะมวยปะคือปะเดวาเระมวยอันนั้นที่สเกตได้เรียนปีตามได้เรียนจังตอนที่มาสร้างอังคอปกเปียจักได้เมียนที่มาสร้างอังคอเชียซอคางตามปัญจนิกายยาวปัญตานิกายยังปรางศพตอนไปตะกัสะในศพตอนไปต่ออิเตปรูไฮเติร์ชนอกตีคือกับปีตีแค่นิกายตีคือกับปีตีแค่นิกายดอกแม่คือมัจฉิมนิกายคือสร้างยศตะกะนิกายคืออันตัวแต่นิกายข้อคือข้อตะนิกายสักการะตปาสกาเฮาเตรเมนสมุทาเชียซอได้สบายในอัพในพุทธวจนะแต่พุทธวจนะนั้นแต่พระองค์ปานตราล้างขนมโลกใส่สัพพรามประภาษาพุทธกิจต่างปรามปกป้องให้บรรดาปาตังจักสายยานให้ธรรมเทศนาปัจโจเสวิเขาเอามาเตียงอัฏฐะเตเตวะปัญหานั้นปัจโจเสวตเตกาเลกาดังปรามกิจต่างปรามใส่สัพพรามประภาษาพระองค์ทั่วตัวเสียงสัพพะเทียมนี้เกี่ยเล็กมวยใครแต่คงจำเรียนอภิสมาจานะอภิสมาจามาอัมเปียภิบปปัตสร้างปปปัตอาปปปัตจะเรียกเทียบปลายทางเนี้ยเมียนมีเยียบตลอดไกลเล่นคือเนี้ยบูนได้โดยจังทรงเอาพระองค์ประมันโกมเจอสำลังมือสลบูนบอลเยินที่มวยปาได้มาสร้างระยะสลบัดสลยังเวทตุ้นเวทเชี่ยเวียมันตัวในเรื่องปังโดยนมเกาได้กี่เการักได้จัดยกให้ถือกี่จะตัวยกสักเทียจมเนื้อยกแต่ตัวสลยืนเอาเดียเมียนปลื้อเรียกไม่ละอะไรโดยในเป็นบารมีต่อปรางการขายเมียพระองค์เชี่ยยืนยันตีปีอันตรีสังเรียกสลปากาสมรูปนั่งเบี้ยมันต้อนมึงมัดจับเน็ตนั่งก็เบี้ยมันต้อนสลาเบี้ยมันต้อนสกุลสกุมยืนยันไอ้ตัวอันที่ยืนเอาไปสกุลสกุมยืนยันวิริยะกาบเชี่ยมวิริยะกาบเชี่ยมหยุดเมียนไปอารักแพะอารักแพะนั่นแปลเชี่ยมแต่บ่องแต่สั่งซ้ำบ่เป่าคงแต่ตาเป็นมัทนาอารัมแพะแต่แรกทำแม่
ដល់បរិទ្ធមៈហ្នឹងជាយាមផ្ដាច់គ្រាប់មកធ្វើមិនអ្នកមួរស់ក្នុងពុទ្ធសាសនាសម្រួមនៅអន្ទីមានភ្នែកតិចចំមកអន្តរកាយអភិធម្មនៅត្រង់ហ្នឹងភ្នែកតិចចំមកអន្តរកាយហ្នឹងជាតួអភិធម្មហើយអាជីវៈបរិសុទ្ធសលការចិញ្ចឹមជីវិតរបស់អ្នកបួសរស់ក្នុងពុទ្ធសាសនាមិនត្រឹមត្រូវទៅដោយធម៌វាចូលក្នុងវិបត្តិ4យ៉ាងគេហៅថាអាចារ្យវិបត្តិរបៀបវិញ្ញាណក្នុងការចិញ្ចឹមជីវិតវាមិនត្រឹមត្រូវដោយធម៌វាមិនបរិសុទ្ធត្រឹមត្រូវយើងយកអីធ្វើជាចតុលឲ្យវាក្នុងការចិញ្ចឹមជីវិតឲ្យវាត្រឹមត្រូវឲ្យទៅជាកុលបុត្រអ្នកបួសរស់ក្នុងពុទ្ធសាសនាគឺយើងយកសតិនឹងប្រែទៅស្មារតីជាគុណជាតិប្រសើរឆាតបំផុតកុំឲ្យបាត់សតិនិងសម្បជញ្ញៈត្រូវដឹងខ្លួនតែយើងអ្នកបួសនេះកោសក់កោចិញ្ចើមកោពុកមាត់ដកពុកមាត់កាត់កញ្ចក់ស្លៀកដណ្ដប់នៅសម្ពុតការសាវៈផោះទងជ័យព្រះរហ័តធ្វើបែបម៉េចជាស្រែបុណ្យរបស់ពុទ្ធបរិស័ទទិសទាំង8ឲ្យស្រែបុណ្យនឹងដាក់ទៅស្ទុំទៅឲ្យវាដុះបែកគុំបានផលដល់នេះអគ្គនេះអាត្មានឹងឯកឧត្តម30ក៏ដូចជាឯកឧត្តមរេតសារ៉ាត់ប្រធានមន្ត្រីក្រសួងធម្មការខេត្តកំពង់ចាមសូមអរគុណដល់បងនេះសឡច្រើនគ្រឿងច្រើនឆ្ងាញ់ភាសាកូនច្រើនបាច្រើនល្អបើចឹងញាតិញោមសូមផ្ដាំផ្ញើពាក្យបុរាណមួយម៉ាត់ចង់បានមលុបកុំឈរហាក្តៅដំទឹកស្រោចស្មៅចង់បានផ្លែផ្កាបើញោមចង់បានមលុបហើយត្រូវច្រកក៏មលុបកុំឈរហាក្តៅហើយដំទឹកស្រោចស្មៅចង់បានផ្លែផ្កាហើយស្មៅណាតែមានផ្លែតើទៅស្រោចតាមស្វាយតាមទងបានផ្លែបើចឹងញាតិញោមសឹកខំហើយភាសាបុរាណហ្នឹងញោមចេះតិចកលិចបានបុណ្យច្រើនចេះតិចកលិចបានប្រយោជន៍ច្រើនចង់បានមលុបតែឈរហាក្តៅដំទឹកស្រោចស្មៅចង់បានផ្លែផ្កាបើចឹងញាតិញោមចង់បានមលុបនឹងគឺបាវចនាទាំង3គឺជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលតែងតាក់ដែលមានសម្ដេចតេជោសម្ដេចជាស៊ីសម្ដេចហេសម្ដេចលោកហែយកមកហើយបាវចនាទាំង3នឹងយកមកជួបប្រជាជាតិប្រទេសជាតិហើយគឺមានអស់ហើយជាតិគឺញាតិញោមបានរួចមកវិញអស់ហើយជាតិសាសនាមានហើយព្រះមហាក្សត្រគង់គ្រងរាជសម្បត្តិទូលសព្វថ្ងៃនេះមានអស់ហើយបើចឹងសូមឲ្យញាតិញោមថែរក្សានៅបាវចនាទាំង3នេះឲ្យបានថិតថេរជ័យកាលគ្រប់5000ប្រវត្តិសាស្ត្រទាំងអង្គទូទាំងគុំសូមប្រគេនថ្វាយបង្គំចំពោះព្រះបល្ល័ង្កគុំខេត្តព្រះលេខាព្រះសមុខខេត្តព្រះលេខាធិការព្រះអនុគុណស្រុកប្រធានព្រះអនុគុណស្រុកកំពង់សៀមព្រមទាំងឯកឧត្តម30ផតំណាងដល់គុំពួកឯកឧត្តមបណ្ឌិតចាយបរិញ្ញរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាឯកឧត្តមរេតសារ៉ាត់ប្រធានមន្ត្រីក្រសួងធម្មការនិងសាសនាខេត្តកំពង់ចាមលោកគ្រូបណ្ណាអភិបាលរងតំណាងដល់កំពង់ពោធិ៍របស់លោកជាលីអភិបាលនៃគណៈអភិបាលស្រុកព្រមទាំងឯកឧត្តមលោកជំទាវព្រះអាចារ្យគណៈកម្មការលោកប្រធានវត្តលោកមេឃុំព្រមទាំងប្រធានក្រុមប្រធានភូមិកងប្រដាប់អាវុធលោកនាយកលោកគ្រូនិងគ្រូសាសនាសាស្ត្រពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសេចក្តីសុខចម្រើនទូលព្រះបង្គំព្រះរាជតំណាងរបស់សម្ដេចព្រះមហាសម្ដេចជាតិបតីអង្គលំហេងសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាស្ដេចមានភារកិច្ចបានអនុញ្ញាតឲ្យទូលព្រះបង្គំដល់តំណាងសម្ដេចបើចឹងសម្ដេចសូមសួរសុខទុក្ខ5ផ្កាដល់ញាតិញោមសូមឲ្យសុខជាសប្បាយក្នុងការកិច្ចការងារអ្វីសូមឲ្យសុខចម្រើនមានបានអាយុវែងគ្រប់អស់លោកតើអេវ៉ាំង
$1,100 វាយចំពោះសម្ដេចជាអង្គម្ចាស់នាថ្ងៃនេះហើយខ្ញុំប្រកាសណាខ្ញុំបាទសូមទឹកនឹងជម្រាបជូនដល់អង្គពិធីទាំងមូលផងដែរថាថ្ងៃនេះសម្ដេចជាអង្គម្ចាស់ក៏មានព្រះរាជអំណោយសម្រាប់ប្រគេនដល់ព្រះអង្គគ្រូចាតិកាហើយមានបច្ច័យ$1,000សម្រាប់ប្រគេនដល់កម្មវិធីបុណ្យរបស់ព្រះអង្គព្រះទេពីមួយបាល់ហើយក្នុងនោះផងដែរសម្រាប់ការពំនាំមកនៅបនកញ្ចក់ប្រឡងចំនួន3រំដាប់កន្ត្រកផ្លែឈើចំនួន1កន្ត្រកហើយនឹងតែស្គរមួយចំនួនទៀតនេះជាព្រះរាជអំណោយរបស់សម្ដេចជាអង្គម្ចាស់ដែលបានប្រទានដល់ព្រះអង្គនៅក្នុងកម្មវិធីនាថ្ងៃនេះជំនួសជួបមុខឲ្យព្រះគ្រូចារិកាវត្តព្រមទាំងលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុចជើងវត្តក៏ដូចជាព្រះមន្ត្រីសង្ឃគ្រប់គណៈនុក្រមប្រសូមប្រម៉ែប្រមុំពុទ្ធក្រុមនៅក្នុងការមហាកសលដែលកើតឡើងអំពីពុញ្ញកម្មនាថ្ងៃនេះថ្វាយចំពោះសម្ដេចជាអង្គម្ចាស់សូមសម្ដេចជាអង្គម្ចាស់មានព្រះរាជសុខភាពល្អបរិបូរណ៍ដើម្បីគួងជាប្រខាប់ជាមលុបត្រជាក់ដល់ពុទ្ធបរិស័ទប្រសង់ទូទៅនៅក្នុងវិរិយជាចក្រកម្ពុជាសូមព្រះអង្គមានបញ្ញាបារមីភ្លឺស្វាងសម្រាប់ដឹកនាំពុទ្ធបរិស័ទនិងសមត្ថនាយ3ប្រការព្រមទាំងណាត់ប្រលប់កត្រៈធម៌ទាំង9មានអ្នកបុលផល4លើកទី1សូមប្រគេនពរជូនពរចំពោះព្រះកណ្ណាគ្រប់ព្រះអង្គព្រមទាំងឯកឧត្តមគណៈធិបតីនិងអាដាមលោកជំទាវអស់លោកស្រីពុទ្ធបរិស័ទទាំងអស់ដែលបានអំណោយជាប្រមាណដល់លោកតាអាចារ្យហើយជានិមិត្តរូបចំនួន10រូបតែសូម អ
នៅព្រះវិសុទ្ធវត្តគឺព្រះធម៌និងព្រះវិន័យដ៏បរិសុទ្ធរបស់ព្រះអង្គកំភ្លើស្រេចកូនខ្លាំងខ្លាបាខ្លាំងនេះមកតែក៏ហងក៏ប្រសុំស្នងសនៅតបកន្សែងក្រហមនៅតបកន្សែងសនៅតបសេះសនៅតបសុខសយកយើងមកធ្វើគុំគពីមួយរបស់ព្រះអង្គបញ្ជាព្រះបានមិនសូវព្រះចក្រកណាលព្រះបានសម្ដេចប្រជុំនេះព្រះវិសុទ្ធបានប្រធមខណ្ឌសូមមកខុសជាចាក់ខាងពីវិញមកស្ថិតនៅទីនេះបានឲ្យប្រព្រឹត្តបន្ទំតជ័យប្រកេនពរដល់ព្រះគោផលសុភាពព្រះរាជាគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូព្រះចៅអធិការវត្តព្រះមាសសូមឲ្យព្រះអង្គមានព្រះជន្មាជាងរយព្រះវស្សាដើម្បីគុណជាបុព្វការីសម្រាប់ប្រជាពុទ្ធបរិស័ទសូមមកខុសជាងចាខាងពីមានមកសន្ធិភាពទី
ចូលរួមបច្ច័យជួយនេះពរគឺពរទាំងឡាយ4ប្រការគឺអាយុមួយពរសម្បល់កាយមួយស្រីសុខមួយកម្លាំងមួយរមែងចម្រើនអស់កាយជានៃដល់អ្នកដែលមានសេចក្តីអង្គកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាកបតីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងអបពលដែលជាមានសេចក្តីចម្រើនដោយគុណមានសិលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាប់ព្រឹកពីការសូមផលនៃចិត្តដែលជ្រះថ្លាក្នុងប្រតនត្រ័យនៅផលនៃចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផល
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
មក3យើងសូមពុទ្ធបរិស័ទចូលរួមឲ្យបានច្រើនបើបានច្រើនដូចកាលពីម្សិលមិញក៏អញ្ចឹងទៅហើយកិច្ចរត់ប្រព្រឹត្តអីក៏យើងឆាប់ដែរថ្ងៃហ្នឹងមិនខុសពីម្សិលមិញទេត្រឹមតែម៉ោង1កន្លះឯងបានប្រព្រឹត្តរត់ប្រព្រឹត្តចប់គឺរៀបចំចាំទទួលការយើងនិមន្តមកដល់បសម្ដែងព្រះដំបញ្ញាកទេពដិតដងផំអញ្ចឹងគឺបញ្ញាដែរតែតាមរូបកាន់អង្គឆាប់ទៅទៅរូបកាន់អង្គក៏មកមួយយើងរៀបចំសូត្រហើយទៅសូត្រចប់ចាំមកទទួលសម្ដែងដើម្បីស្រូតទៅទៅក៏យើងត្រូវការអបអរសាទរជារបងកិត្តិយសទទួលសម្ដែងហើយថ្ងៃនេះគឺមហាកតដឹងព្រះវិហារក៏ចូលរួមជាព្រះចូលរួមសមិទ្ធផលក្នុងទ្វារចូលរួមចូលភ្លើងសមិទ្ធផលជាច្រើនទៀតសាលាក៏សំណាក់វិទ្យារាមនេះគឺបានចូលរួមអញ្ចឹងគឺរយៈពេល5-6ឆ្នាំចុងក្រោយនេះក៏ឆ្លងមកវគ្គដើម្បីរួចផុតចាក់ទឹកសូមរកនាមជាទីទាំងឡាយទាំងពួងឲ្យវិនិច្ឆ័យចាត់ការពីខាងតំណាងដែលបានបនកសលគឺវិរុទ្ធតាពុទ្ធញាតសូមអនុមោទនីពុទ្ធញាតវិរុទ្ធតានមោតស្សៈភគវតាអរហតសម្មាសម្ពុទ្ធស្សៈនមោតាAmen.